ពាក្យពុកនឹងវាធ្ងន់ពេកប៉ុន្តែយើងថាឆ្អឹងស្ដើងខ្លាំងទៅចុះគឺថាដួលអីគឺបាក់ទៅគឺបញ្ហាជាពិសេសយើងចាស់អាយុកណ្ដាលទៅហុកផ្លាយ70 80ចាស់ណាស់ហើយបើយើងកន្លោលើសយើងថាទ្រង់វល់រងល់ទ្រង់ងន់ណាស់ខ្ញុំជម្រាបបងប្អូនរងវល់រងល់ទ្រង់ងន់ណាស់តែខ្ពស់អត់តាវាខ្ពស់ពេករងវល់ទ្រង់ងន់មានតែពីអង់គ្លេសខ្ញុំហៅថា body mass index BMI ដែលបងប្អូនយល់ BMI ណាផ្លែឈើគឺថាភាគច្រើនដូចយ៉ាងផ្លែអីខ្លះបងយល់ផ្លែក្រូចយើងសម្បូរបងប្អូនផ្លែក្រូចយើងសម្បូរកាល់ស្យូមផ្លែក្រូចយើងហើយផ្លែផែយើងក៏មានផ្លែគេហៅ kiwi ក៏មានពាក្យអ្នកផ្លែត្បែកខ្ញុំភ្លេចអាផ្លែត្បែកនេះខ្ញុំមើលចៃដន្យមើលឃើញមានផ្លែត្បែកមានកាល់ស្យូមហ្នឹងណាក្នុង100ក្រាមវាមាន34មីលីក្រាមហើយកាល់ស្យូមមានមកវិញប្រភពច្រើនណាស់ឆ្អឹងមាន់ចឹងជ្រូកចឹងអីណាបាទខ្ញុំចាប់បានប្រធានបទតែម្ដងកាល់ស្យូមយើងហៅតែកាល់ស្យូមដូចពាក្យបារាំងដែរប៉ុន្តែខ្មែរយើងហៅឆ្អឹងសារធាតុឆ្អឹងគឺថាសំខាន់ណាស់ខ្លួនមនុស្សយើងត្រូវការកាល់ស្យូមជានិច្ចអញ្ចឹងបានខ្ញុំយកប្រធានបទខាងនេះគឺកាល់ស្យូមវីតាមីន D យើងហៅ D3 ណាយើងហៅ D ខ្មែរអង់គ្លេសហៅវីតាមីន D យើងហៅវីតាមីន D ទៅចោះស្រួលស្ដាប់ទាំងអស់គ្នាពលសកខ្មែរយើងសប្ដងយល់ច្បាស់ហើយស្អីជាវីតាមីន D បន្ទាប់មក K2 ទៀតវីតាមីន K ប៉ុន្តែវាអា K2 K1 ស្អីហ្នឹងទៀតយើងដឹងតែ K2 បានហ្នឹងឯនេះតែខ្ញុំបកស្រាយវែងពេកធ្វើឲ្យបងប្អូនពិបាកវិញបងប្អូនកុំភ្លេចថាសំខាន់ណាស់វីតាមីន D កាល់ស្យូមរបស់យើងអ្វីទៅជាកាល់ស្យូមខ្ញុំហៅកាល់ស្យូមទៅចុះគឺកាល់ស្យូមគឺជាសារធាតុមួយដែលឲ្យឆ្អឹងយើងមកឆ្អឹងយើងលូតលាស់កម្ពស់ក្តីឆ្អឹងយើងលូតលាស់ក្តីមើលរឹងមាំក្តីដោយសារកាល់ស្យូមចាស់ណាស់យើងត្រូវការកាល់ស្យូមណាស់ដល់ទៅរហូតចុះ71យើងត្រូវការកាល់ស្យូមរហូតបើមិនចឹងទេកាលណាយើងឆ្អឹងយើងស្ដើងយើងបាក់យើងដួលអីក៏បាក់ប៉ះអីក៏បាក់អាហ្នឹងគឺគ្រោះថ្នាក់មែនទែនពេលយើងចាស់បន្តិចទៅអញ្ចឹងខ្ញុំជម្រាបបន្តិចបងប្អូនយើងថាត្រូវការកាល់ស្យូមមួយថ្ងៃប្រមាណមីលីក្រាមហើយត្រូវញ៉ាំរហូតឬក៏ពេលណាត្រូវញ៉ាំទេអាហ្នឹងដែលបងប្អូនមិនសូវយល់ទេហើយបងប្អូនមួយរយៈនេះរອບខែនេះគឺថាបងប្អូនអញ្ជើញមកស្រុកខ្មែរក្តីមកលេងក្តីរិញមកសួរក្តីឬក៏បងប្អូននៅក្តីតែងទៅសួរស្អីកាល់ស្យូមតែនៅស្រុកនេះកណ្ដាលយើងដោយសារយើងមិនយល់អ្វីទៅជាកាល់ស្យូមនឹងធ្វើឲ្យបងប្អូនយើងមានបញ្ហាច្រើនជាពិសេសចាស់ចាស់តែម្ដងពេលណាគាត់មិនយល់អ្វីជាកាល់ស្យូមគឺធ្វើឲ្យចឹងគាត់ស្ដើងដោយអត់យល់តាមពិតស្រុកប្រទេសអូស្ត្រាលីក្តីប្រទេសជឿនឹងគេសម្បូរជាតិកាល់ស្យូមណាស់តិចទៀតខ្ញុំជម្រាបកាល់ស្យូមមកពីប្រភពណាគឺអាចមកពីប្រភពយ៉ាងច្រើនបងប្អូនមិនត្រឹមតែទឹកដោះគោមិនត្រឹមតែថ្នាំលេបឯងវាមានរហូតដល់បន្លែផ្លែឈើជាមួយនឹងបាយរបស់យើងទៀតម្ល៉េះខ្ញុំជម្រាបបន្តិចទៀតប៉ុនបងប្អូនត្រូវយកកាល់ស្យូមសំខាន់ណាស់ព្រោះខ្ញុំនិយាយបន្តិចទៅចុះឲ្យបងប្អូនចាប់អារម្មណ៍កាល់ស្យូមកាលតែយើងចាស់បន្តិចបើយើងឆ្អឹងខ្មែរនិយាយថាចឹងពុកតាមខ្ញុំអត់ស្វែងពីចឹងពុកថាចឹងស្ដើងទៅវិញចឹងមកក្នុងរូបភាពដែលខ្ញុំដាក់នោះបងប្អូនឃើញឆ្អឹងស្ដើងហើយមានកម្រិតវាខ្ញុំមិនដាច់អត្ថាធិប្បាយទេអានេះទុកឲ្យវិជ្ជាមនុស្សទៅប៉ុណ្ណឹងថាកម្រិតណាដែលឆ្អឹងយើងល្អណាវាមានពណ៌ក្រហមពណ៌ខៀវពណ៌លឿងហ្នឹងអានេះបងប្អូនមើលតាមហ្នឹងទៅហើយក្មេងដែលខ្ញុំដាក់រូបក្មេងពីរនាក់ហ្នឹងគឺថាមួយគឺថាមិនចង់ញ៉ាំហូបអាហារទេខ្ញុំឡើយមិនដឹងមិនលូតកម្ពស់ទេដោយសារខ្វះកាល់ស្យូមមួយទៀតចូលចិត្តឃើញកែទឹកដោះគោនៃចិត្ត baby ហ្នឹងក្មេងហ្នឹងគឺថាវាចូលចិត្តញ៉ាំអានឹងហើយខ្ញុំឲ្យរូបភាពឆ្អឹងតាំង3រូបភាពណាឆ្អឹងល្អឆ្អឹងតែចាប់បានស្ដាងស្ពតឆ្អឹងតែខ្លាំងមែនទែនដែលខ្ញុំប្រហែលអាទិត្យមុនជម្រាបបងប្អូនអំពី osteoporosis osteoporosis នេះគឺឆ្អឹងស្ដើងនិយាយហៅឆ្អឹងពុកតែម្ដង
ពាក្យគុកនឹងវាធ្ងន់ពេកប៉ុន្តែយើងថាឆ្អឹងស្ដើងខ្លាំងទៅចុះគេថាដួលអីគឺបាក់ទៅគឺបញ្ហាជាជាពិសេសយើងចាស់អាយុកណ្ដាលហុកផ្លាយ70 80ចាស់ណាស់ហើយបើយើងកលោលើសយើងថាទម្រង់វត់រងល់ទម្ងន់ណាស់ខ្ញុំជម្រាបបងប្អូនរងវត់រងល់ទម្ងន់ណាស់តែខ្ពស់បើតាវាខ្ពស់ពេករងវត់រងល់ទម្ងន់មានថាពីអង់គ្លេសខ្ញុំហៅថា body mass index BMI ដែលបងប្អូនយល់ BMI ណាអានឹងកណ្ដាលទៅខ្ពស់ពេកលើសពី23ឡើងលើអាស៊ីយើងអានឹងយើងមានបញ្ហាច្រើនពោះឡានយើងវាຕົកទម្ងន់ធ្ងន់ជាងធម្មតានេះជម្រាបបងប្អូនអានឹងដល់តែធ្ងន់មែនទែនដល់ BMI ខ្លះដល់30 27 28 29អានឹងសរុបអីក៏មកដែររូបអីក៏មកដែរខ្ញុំជួយពន្យល់ឲ្យបាទខ្ញុំមិនវាយឆែកតែចឹងវាយពេកខ្ញុំចង់បានតែកន្លះមកក្នុងយុគនេះគឺថាមើលឲ្យកណ្ដាលបងប្អូនបញ្ញាំកាល់ស្យូមគ្រប់គ្រាន់ធ្វើឲ្យឆ្អឹងយើងមាំសុខភាពយើងល្អគឺកាល់ស្យូមងាយអ្វីខ្លះឥឡូវខ្ញុំជម្រាបបន្តិចឥឡូវខ្ញុំចង់ជម្រាបថាពីអញ្ចេះតើពីចាប់តាំងពីកើតរហូតដល់អាយុ71ត្រូវការកាល់ស្យូមប្រមាណមីលីក្រាមលើពេលយើងកើតរហូតដល់6ខែយើងត្រូវការប្រហែលជា200មីលីក្រាមចុះប៉ុន្តែម្ដាយដែលបំបើដោះកូននេះគឺកាល់ស្យូមចេញពីម្ដាយតែបើម្ដាយមិនហូបជាតិកាល់ស្យូមគ្រប់គ្រាន់ពីបន្លែផ្លែឈើឬក៏ទឹកដោះគោឬក៏អ្វីៗទេម្ដាយនឹងឆ្អឹងស្ដើងព្រោះម្ដាយត្រូវការកាល់ស្យូមជាពិសេសមានផ្ទៃពោះពេលមានផ្ទៃពោះបើកាលណាវេជ្ជបណ្ឌិតឆែកមើលកាល់ស្យូមយើងទៀតពេកវេជ្ជបណ្ឌិតនឹងឲ្យយើងញ៉ាំកាល់ស្យូមបន្ថែមបាទបើមិនចឹងទេឆ្អឹងតើគុំទីរក់នៅក្នុងពោះយើងបានកាល់ស្យូមពីណាមានតែស្រូបពីឆ្អឹងម្ដាយទៅចិញ្ចឹមកូនអានឹងតែធ្វើយើងចាស់ចានារីងាយនឹងឆ្អឹងស្ដើងជាងបរោះហើយទី2ទៀតពេលគាត់ចាស់ទៅអាយុពេលអស់រដូវក្បែរអស់រដូវចាប់អមអស់រដូវពេលណាដូចខ្លះ48 50អីហ្នឹងពេលដែលចាប់តាមអស់រដូវពេលហ្នឹងគឺឆ្អឹងចាប់ដើមចំដោយសារជាតិស្ត្រីរបស់គាត់អរម៉ូនរបស់គាត់ទៀបទៅទៀបទៅគាត់មិនបាននាំជាតិកាល់ស្យូមចូលហើយជាងត្រូវការហូបកាល់ស្យូមប្រទេសនេះគេមិនសូវមានបញ្ហាដូចប្រទេសយើងប៉ុន្តែជនភៀសខ្លួនដែលមកនៅប្រទេសនេះឬក៏ជនដែលអន្តោប្រវេសន៍តែងតែមានបញ្ហាពួកយើងមិនយល់អ្វីជាកាល់ស្យូមលើកុមារនៅទូទូយើងមានទឹកដោះគោឆៅយើងមានទឹកដោះគោពេលវាធំទៅ6ខែឡើងលើមួយឆ្នាំអីទៅតែមានម្សៅទឹកដោះគោមានកាល់ស្យូមគ្រប់គ្រាន់តែតាមរូបមន្តអង្គការសហប្រជាជាតិ WHO គឺថាអង្គការសហប្រជាជាតិផ្នែកសុខភាពគេចេញរូបមន្តឲ្យក្រុមហ៊ុនមួយមួយធ្វើទៅតាមគេបាទហើយដូចអញ្ចឹងខ្ញុំជម្រាបទៅចុះគាត់ទៅជាបងប្អូនគាត់ទៅជាគោដែរវិញបងប្អូនទៅសតការីសូនជៀនឬទៅហ្វាមស៊ីសូគេទៅឬក៏ខាឆាលខែនឺសគឺថាគេលេងរបស់ថាយិកាដែលមើលការបេះបីយើងក៏គិតតែអយុបលគឺការរហូតដល់6ខែធ្វើយ៉ាងតិចណាស់ក៏200មីលីក្រាមដែរគឺសម្រាប់អត់កម្មានោះលូតលាស់ហើយបើ7ខែទៅ12ខែគឺត្រូវការប្រហែលជា260មីលីក្រាមយ៉ាងតិចហើយបើឆ្នាំទៅ3ឆ្នាំយ៉ាងតិច1000មីលីក្រាមបងប្អូនមីលីក្រាមរបស់កាល់ស្យូមណាហើយដល់9ឆ្នាំទៅ10អវិឆ្នាំមិន4ឆ្នាំទៅ8ឆ្នាំនិយាយឆ្នាំមួយឆ្នាំទៅ3ឆ្នាំ700តែដល់ទៅ4ទៅ8ឆ្នាំ1000មីលីក្រាមគឺថាក្មេងណាកណ្ដាលណាពួកពេលនេះដែលត្រូវការកុមារត្រូវការលូតលាស់ហើយហើយក្មេងមកជួបខ្ញុំញឹកញាប់ថាសឹងតែរាល់អាទិត្យណាគឺថាជួបនេះមួយថ្ងៃច្រើនណាស់ម្ដាយពួកមកលូតកូនអត់លូតកូនអត់ខ្ពស់ចាប្អូនខ្ពស់ជាងបងថ្មីថ្មីនេះប្អូនស្រីខ្ពស់ជាងអាបងប្រុសទៀតរឿងអីហើយពួកទងស្លាំងស្លាំងខ្វះជាតិដែកទៅទៀតដោយសារខ្ញុំវាវែងពេកចាំខ្ញុំមានពេលវេលាខ្ញុំចង់ជជែកជុំបងប្អូនបន្តិចអំពីរឿងអីបានក្មេងមិនលូតលាស់មិនស្រេកស្លាំងមិនឃ្លានបាយដោយសារអ្វីអាហ្នឹងគឺរឿងមួយជាតិចាស់ប្រធានបទមួយជាតិចាស់ពី9 13ឆ្នាំទៅ1300មីលីក្រាមគ្នាត្រូវការលូតកម្ពស់
កុំភ្លេចថាអូពួកយើងទីវាមិនទីមិនវាអាចដែរប៉ុន្តែវាអាចរួមចំណែកនឹងមហូបអាហារឲ្យញ៉ាំនៅអពុកម្ដាយត្រូវការយល់អំពីអវ័យមហូបអវ័យដែលធ្វើឲ្យកូនលូតលាស់លូតកម្ពស់មានសុខភាពល្អហើយនឹងមានសុខភាពល្អផ្នែកខួរក្បាលទៅទៀតឲ្យលូតលាស់ឲ្យរៀនឆ្លាតអីថ្ងៃក្រោយគឺទៅតកតងនឹងមហូបអាហាររបស់យើងដែរបាទដែរហើយមក4ដប់ទៅ8ដប់គឺយើង1300មីលីក្រាមដល់ទៅ9ដប់ទៅ50យើងបន្ថយមកវិញព្រោះកាលណាខ្ញុំចេះនិយាយក្មេងខ្ញុំសុខអូយកូនខ្ញុំនៅទីបដល់ហើយចង់ខ្ពស់ទៀតចង់លូតកម្ពស់មិនថាយុគម៉ានហើយ20ហើយអត់ទៅរួចទេវាលេងដូចហ្នឹងចឹងមកគេដាក់ត្រឹម18ហ្នឹងគាត់ថាស្មាននេះបងប្អូន9 4 10ទៅ8 10 8 10មិនមែនថានេះជួនអី8 10លេងលូកតាំង7 10អីម៉ែខ្លះ9 10 20នៅលូកខ្លះស៊ីសងនឹងតួឆ្អឹងនឹងដើកតួឆ្អឹងនឹងក្បាលឆ្អឹងឯងវាមានចឹងខ្ចីទេបងប្អូនទៅទីញនៅឆ្អឹងជ្រូកឬក៏ឆ្អឹងគោឆ្អឹងឈាមអីវាឃើញក្បាលឆ្អឹងតួឆ្អឹងហើយមានប្រឡោះក្បាលឆ្អឹងហ្នឹងមានចឹងខ្ចីអានោះបើវានៅឡើយវានៅលូតបានតែអស់ហ្នឹងវាអស់ហើយវាអស់អានោះវាលែងលូតអញ្ចឹងបានខ្ញុំជម្រាបថាតែលើយើងអាយុតែ19ឡើងទៅដល់50យើងមិនបាច់ត្រូវច្រើនទៀតតែ1000មីលីក្រាមអញ្ចឹងបានខ្លាំងវាធូរមកគ្រាប់1000មីលីក្រាមហ្នឹងគឺតែសម្រាប់អញ្ចឹងហើយសម្រាប់តែនឹងដល់51ទៅ70ក៏យើងនៅប៉ុណ្ណឹងប៉ុន្តែ70ឡើងលើអញ្ចឹងជាពិសេសនារីណាគេឲ្យតម្លើងទៅ1200មីលីក្រាម71ឡើងលើបងប្អូន70-71ឡើងលើជាផ្សេងនារីគឺឡើងទៅវិញដូចកូនក្មេងពោះពេលហ្នឹងគាត់ងាយនឹងបឹងចាញ់គាត់ងាយនឹងបាក់នឹងស្រួយចាអានេះគាត់ជួនដំណឹងជាទូទៅទេតែអ្វីទៅទៀតខ្ញុំនិយាយពីរូបគុណសម្បត្តិរបស់ឆ្អឹងសិនតើចាស់កាល់ស្យូមណាខ្ញុំនិយាយជម្រាបបងប្អូនកាល់ស្យូមគុណសម្បត្តិអ្វីខ្លះគឺជួយសាច់ដុំមិនត្រឹមតែឆ្អឹងទេបងប្អូនណាជួយសាច់ដុំទៀតឲ្យយើងសាច់ដុំយើងមានសកម្មភាពចឹងខ្លះដែលខ្វះកាល់ស្យូមអសួរខ្ញុំល្អចេះចេះដូចឈឺចង្អែងឈឺសាច់ដុំតាមពិតខ្វះកាល់ស្យូមហើយនិងម៉ាញ៉េស្យូមបងប្អូនចឹងបានបងប្អូនទៅទិញនៅហ្វាមស៊ីមានថ្នាំកាល់ស្យូមបូកម៉ាញ៉េស្យូមជូនអីក្រុមហ៊ុនខ្លះទៀតធ្វើកាល់ស្យូមកាល់ស្យូមបូកម៉ាញ៉េស្យូមដាក់សង្កសីទៀតដាក់ម៉ាញ៉េស្យូមទៀតណាដាក់សៃ3 4 5 6មុខទៀតដើម្បីជំនួយហ្នឹងហើយខ្ញុំចង់កាត់ឲ្យខ្លីតែអញ្ចឹងវិញពេកតែខ្ញុំចេះធ្លាប់មាត់ចេះចង់ថែមថយលបាយលបោយនឹងបញ្ចប់ច្រើនពេកមិនត្រឹមប៉ុណ្្នឹងទៀតជួយសាច់ដុំនេះជួយឆ្អឹងណាជួយសរសៃប្រសាទរបស់យើងទៀតមុខងារឆ្អឹងនេះគឺជួយខ្ញុំដូចសាច់តែខ្លីចុះគឺជួយនោមសាគឺពីសរសៃយើងពេលតាមដៃជើងទាំងអស់គឺសរសៃប្រសាទយើងនោមទៅឲ្យខួរក្បាលយើងហើយទៅជុំវិញខ្លួនយើងទៅទៀតជាតិកាល់ស្យូមបាត់ចំនួនតិចទេបងប្អូនមិនច្រើនណាស់ណាគឺ99បន្តិចទេខ្ញុំនិយាយពីរឿងពិភពលោកយើងតែខ្វះកាល់ស្យូមហើយជួយសរសៃឈាមរបស់យើងទៀតសរសៃឈាមក្រហមឈាមខៀវយើងឈាមនេះណាឈាមកម្ដៅយើងណាគឺថាវាជួយឈាមនោះឲ្យរត់ពេញខ្លួនយើងទៅទៀតកាល់ស្យូមនេះដែរហើយមួយទៀតកាល់ស្យូមនោះមុខងារជួយបញ្ចេញជាតិអរម៉ូនរបស់យើងទៅទៀតហើយមុខងារអរម៉ូនរបស់យើងនៅក្នុងខ្លួនរបស់យើងតែម្ដងអរម៉ូនបាទខ្ញុំហៅអរម៉ូនដូចប្រាំងដែរតែបើប្រសិនជាយើងទីបកាល់ស្យូមទីបពេកយ៉ាងមិនទៅវិញយើងបងប្អូនចេះថាល្មួតក្រពើណាឬក៏ចុកសាច់ដុំរយសាច់ដុំល្មួតក្រពើណាវាខ្វះម៉ាញ៉េស្យូមមួយហើយនិយាយទៅចូលម៉ាញ៉េស្យូមបណ្ដោយទៅចុះម៉ាញ៉េស្យូមជាមួយកាល់ស្យូមសំខាន់នៅលើសាច់ដុំដែរមិនមែនត្រឹមតែឆ្អឹងទេយើងដឹងថាឆ្អឹងជួយចែងតាមពិតវាជួយសាច់ដុំទៀតដល់យើងក៏ល្មួតក្រពើល្មួតសាច់ដុំហ្នឹងគឺយើងខ្វះកាល់ស្យូមដែរបងប្អូនមិនមែនត្រឹមតែម៉ាញ៉េស្យូមទេកាល់ស្យូមទៀតហើយទី2អ្នកខ្វះសាច់កាល់ស្យូមហ្នឹងណាតែខ្ញុំជួបប្រទេសខ្លះចេះចុកកំភ្លៅចុកដៃចុកជើងតែខ្ញុំជម្រាបមិញហើយជាពិសេសដើរណាឈឺមក
ឈឺជើងឈឺអីដូចថាដើរអីឈឺជើងនឹងដៃនឹងជើងធ្វើអីគឺឈឺចាំងចាយសាច់ដុំអានេះក៏ជាសញ្ញាខ្វះកាល់ស្យូមដែរអានេះក៏ជាមួយសញ្ញាមួយមែនបងប្អូនថាអូតើនឹងមែននឹងវាអាចរោគសញ្ញាច្រើនពេករោគអីផ្សេងផ្សេងអានេះក៏ជារោគសញ្ញាមួយដែរចូលរួមក្នុងដែរមួយទៀតដែលបងប្អូនដឹងខ្វះកាល់ស្យូមមួយទៀតគឺអាចុងដៃចុងជើងដូចស្ពឹកអានេះក៏ដែរអានេះបងប្អូនស្ពឹកដៃស្ពឹកជើងណាហើយដូចជាដូចដូចធុំតើគេហៅយើងក្បាយហៅអីនឹងកាហាយចុងដៃចុងជើងណានឹងវាធីងឃ្លីងចារមាស់ដូចសំសើមសើមកាហាយជើងជួយចិត្តប្រតិកាហាយចុងដៃចុងជើងហើយនឹងម្រាមដៃម្រាមជើងយើងហើយនឹងមាត់យើងដែរខ្លះខ្លះមាត់ណាត្រង់តែស្ួតមាត់ស្ួតអីត្រង់នេះដែរគឺកាហាយមាត់កែអានេះគឺជាសិរុកសញ្ញាមួយដែរខ្វះកាល់ស្យូមដែរអានេះបងប្អូនទៅចាំកន្លែងហ្នឹងម្ដងយើងត្រូវដឹងកន្លែងហ្នឹងមួយមួយទៀតការប្រើកាល់ស្យូមហ្នឹងដើម្បីអ្វីដែលយើងខំលេបកាល់ស្យូមហ្នឹងឬយើងខ្វះនេះបងប្អូនម្ល៉េះមានតែដឹងមានតែវិជ្ជាមនុស្សបូមឈាមយើងមើលមិនដឹងថាយើងខ្វះស្យូមទាបឬខ្ពស់អានឹងគេដឹងម្ល៉េះយើងស្មានរហូតយើងនៅស្រុកខ្មែរយើងនៅស្រុកស្រែមិនដឹងទេម្ល៉េះជុំជួយយោបល់ថាយើងញ៉ាំលំហូបអាហារផងបើយើងដឹងតែខ្លួនយើងមានរោគសញ្ញាអ្វីមិននេះយើងលេបបន្ថែមក៏បានដែរតែបើយើងអាចមានលទ្ធភាពជួយវិជ្ជាមនុស្សវិជ្ជាមនុស្សនឹងឆែកមើលទៅដឹងថាយើងកាល់ស្យូមទាបពេកយើងត្រូវការលេបបន្ថែមតែបើយើងគ្រប់គ្រាន់មិនបាច់លេបទេប៉ុន្តែមួយថ្ងៃទៅថ្ងៃយើងដូចខ្ញុំជំរាបមកត្រូវការច្រើននៅកាល់ស្យូមរបស់យើងពោលជាទួឆ្អឹងរបស់យើងតែម្ដងហើយសាច់ដុំក៏ត្រូវការសាច់ប្រសាទយើងក៏ត្រូវការអរម៉ូនក៏ត្រូវការឡាក់ឡាក់ម្ល៉េះកាល់ស្យូមទៅឆ្អឹងយើងមាំមកបងប្អូនថ្មិញមិនតែឆ្អឹងថ្មិញទៀតណាឆ្អឹងយើងបើថ្មិញយើងគឺជាជាតិឆ្អឹងឯងឆ្អឹងយើងគឺជាជាតិឆ្អឹងទៀតកំពេចសក់យើងក៏ជាតិឆ្អឹងទៀតខ្ញុំនិយាយទៅតាមក្រោយខ្ញុំចេះទៅប្រត់មកវិញណាឥឡូវចេះមិនត្រឹមប៉ុណ្្នឹងឯងឆ្អឹងមួយគឺដោយសារកាល់ស្យូមដោយសារជាតិឆ្អឹងថ្មីក៏ដូចជាហើយជាតិកាល់ស្យូមនឹងជាតិជួយក្នុងភារកិច្ចរបស់កាល់ស្យូមនឹងជួយឲ្យឈាមកកឲ្យតាមធម្មតាមកយើងវិញហ៎ប្រហើយជាពិសេសទៀតបើប្រសិនជាយើងខ្វះគឺមានបញ្ហាហើយមិនត្រឹមតែជាតិអរម៉ូនដែលខ្ញុំនិយាយជួយជាតិគីមីគីក្នុងខ្លួនយើងទៀតខ្ញុំមិនអាចអត់តបាយវាវែងពេកហើយកាល់ស្យូមនឹងទៀតជួយក្នុងការបេះដូងយើងបាញ់ណាចាហាត់ប៊ីតណាការបេះដូងធ្វើចលនាបើបាញ់សម្រាប់នឹងក៏កាល់ស្យូមក៏មានប្រភេទដែរបើបងប្អូនរៀន Pharmacy ឬរៀនដល់ទៅដឹងមកកាល់ស្យូមងាយអ្វីហើយថ្នាំលេបដើម្បីបញ្ចុះជាតិឈាមយើងសម្ពាធឈាមយើងគឺគេមានការកាល់ស្យូមខ្ញុំអ៊ីនតាគូលីកាល់ស្យូមប្រកបរបស់នេះគេនិយាយវែងឆ្ងាយទៀតហ្នឹងកុំទុកឲ្យអ្នកគេចេះទៅចោះម្ល៉េះយើងទៅយ៉ាងម៉េចយើងទៅញ៉ាំរៀងរាល់ថ្ងៃយើងដឹងបើថាយើងញ៉ាំរបបបន្តិចតិចខ្ញុំនិយាយបើថាបងប្អូនញ៉ាំរបបបំតាំងពីម្ហូបអាហារតាំងពីផ្លែឈើតាំងពីក្របធុញជាតិអីមិនគ្រប់គ្រាន់ទេបងប្អូនត្រូវតែលេបព្រោះសម័យក្មេងលើវាខ្ជិលផងហើយក្មេងនៅស្រុកនេះហើយស្រុកយើងទៀតតែគឺយើងធូរជាហើយចង់បានឲ្យនឹងចង់បានឲ្យនឹងទឹកក្រូចទឹកក្រូចម៉ាក់ដូរទឹកដូរទឹកអស់កូនទឹកកូនអត់ឃ្លានមកដល់អត់ឃ្លានទៅវាចឹងស្រៀតស្ដៅវាអត់លូតកពស់ទេពេលនៅទូចអញ្ចឹងយើងត្រូវការច្រើនណាស់ដូចថាពី9 10ទៅ50ក៏យើងត្រូវការហើយរហូតដល់ខ្លះបើយើងខ្វះពេករហូតដល់មួយថ្ងៃ2500មីលីក្រាមស៊ីសងនឹងយើងឯងអានឹងវាចាក់មនុស្សសន្និមត់ទៅចោះណាអានឹងខ្ញុំមិនថាទេបាយគាត់ជំរាបថាជាធម្មតាជាភាពបញ្ជុំប្រមាណមីលីក្រាមនឹងជំរាបបងប្អូនប៉ុណ្ណឹងតើបងប្អូនខ្វះកាល់ស្យូមខ្លាំងពេកគឺវាបញ្ហាអ្វីដូចខ្ញុំជំរាបប្រមាណទឹកមុនគឺអូសូប៉ារ៉ូសិសឆ្អឹងស្ពតតែម្ដងអានឹងតែបញ្ហាចឹងខ្លាខ្មៃយ៉ាងចឹងពុកតែក្រៅយើងលេបតាគ្រូថាតែបើយើងខ្វះកាល់ស្យូមអត់គ្រូថាទេបងចាំមើលខ្ញុំជំរាបបងប្អូនខ្ញុំជំរាបដែរ
គឺយើងមហូបហាគឺមានកាល់ស្យូមតែយើងសប្ថ្ងៃយើងមិនសូវល្វីវល់មហូបហាដែលសហូបកាល់ស្យូមព្រោះយើងមិនដឹងមិនយល់ហើយយុគនេះមកចង់បងប្អូនយល់មហូបហាណាដែលសហូបកាល់ស្យូមនេះគួរញ៉ាំប៉ុន្តែរោគមួយទៀតបងប្អូនតែក្រៃយើងចាំអីមានអាគេហៅក្របដូចយើងគេហៅដូចកិលមើលខាងគេហៅដូចយើងកូនកដោនេះណាអានេះបើយើងមានបញ្ហាឡើងពកអីធំខ្លាំងនេះគេយកចោលឡើងថា parathyroid gland parathyroid gland យំដល់ខោអីដែរបន្តែយើងថាកូនកដោចកាលគេយកហ្នឹងគឺយើងបញ្ហា calcium យើងត្រូវថាញ៉ាំ calcium ថែមទៀតព្រោះហ្នឹងគឺជាកន្លែងមួយសម្រាប់វាធ្វើឲ្យ calcium មានសភាពនឹងនោល្អបងប្អូនឥឡូវខ្ញុំនិយាយមហូបអាហារមកឲ្យលឿនបងប្អូនយល់ហើយនឹងតិចទៀតគុណវិបត្តិរបស់ខ្វះ calcium ខ្ញុំបណ្ដាលណាមហូបអវ័យខ្លះនៅស្រុកនេះណាគេសម្បូរទឹកដោះគោហូបអានេះដោះគោហូបអាហ្នឹងឯសានប៉ុន្តែយើងគិតដែរបើយើងទងន់ធ្ងន់ហើយលើគីឡូលុយឡានយើងគិតតែអីឡានយើងកំពស់យើងតែ150ណាគិតទៅទងន់យើងដល់តែ70គីឡូអាហ្នឹងយើងត្រូវតែបន្ថយនៅ50គីឡូបើមិនចឹងទេគឺ48ផងតាមខ្ញុំមើលតែមិនចឹងទេឡានយើងធ្ងន់ពេកឡានយើងធ្វើមកសម្រាប់តា50គីឡូយើងដាក់70គីឡូនឹងរឿងយើងធ្វើឆ្អឹងសឹកផងងាយនឹងប្រេះឆ្អឹងផងងាយនឹងដួលឯងបាក់ឆ្អឹងផងឥឡូវតែទឹកដោះគោស្រុកនេះមានបើថាយើងលើគីឡូពេកយើងញ៉ាំទឹកដោះគោដែលមានជាតិខ្លាញ់តិចគេស្គីមមៀលបងប្អូនញ៉ាំណាគឺថាក្នុងទឹកដោះគោនឹងមានតែប្រហែលប៉ុន្មានទៀតខ្ញុំមិនងាយចំនួនកាល់ស្យូមមិនហ្មងតែអញ្ចឹងវែងពេកខ្ញុំនិយាយថាទឹកដោះគោយើងប្រយ័ត្នហើយទី2ឈីសទៀតអាឈីអាយើងហៅឈីសណាស្រុកបរាំងយើងគេដាក់ថាហ្វ្រូម៉ាស្អីតាមើលឈីហ្នឹងវាមានច្រើនណាស់ឈីមួយមួយវាមានកាល់ស្យូមច្រើនឆេដាឈីស្អីហ្នឹងវាមាន1721មីលីក្រាមកាល់ស្យូមណាក្នុង100ក្រាមវាមាន17ហ្នឹងអត់ក្នុងនោះមិននិយាយច្រឡំក្នុង721មីលីក្រាមរបស់ឈីហ្នឹងវាមាន100មីលីក្រាមដែរតែឈីយើងត្រូវមើលទៀតឥឡូវវាមានស្រុកនេះដោយសារវាយល់ឃើញពីដើមយើងអត់យល់ជាពួយទៅអញ្ចឹងបានជន់ជាតិគេថត់ដល់ឡាតែដូចឯអ៊ីតាលីដូចឯគ្រីកដូចឯនោះគាត់យកម្ល៉េះគាត់ញ៉ាំទឹកឈីនោះក៏ច្រើនបើនិយាយពីស្ប៉ាហ្គេទីសូសគេដាក់ឈីទៅលើទៀតហើយអាឡាសាញ៉ាវិញប្រហែលសតពីឈីណោះតែឥឡូវយល់ទៅគេឆេឈីមួយដែលគេយកជាតិខ្លាំងចេញឲ្យច្រើនទឹកតកម្មស្យូមឯណាគេហៅ low fat cheese មកបងនិយាយខ្លីទៅចុះហើយយកទៀតពីដើមយើងមិនដឹងយ៉ាអួសុកយើងបើយើងសុកយើងមិនអីយើងខ្វះជាតិខ្លាំងមិនអីណាយើងអ្នកក្រយើងតែគាត់ថាថ្ងៃគាត់ថាយើងញ៉ាំខ្លាញ់ជុំ3ជាន់ប្រហែលខាំយើងញ៉ាំអាខ្លាញ់ប៉ុណ្ណឹងយើងញ៉ាំទៅឆេះតាមអំពូលអនឡាញបាទអាបាយក៏ឆេះអនឡាញព្រោះយើងអ្នកសុខសេបើថាយើងញ៉ាំអត់សល់តាមអំពូលបន្លាយផ្នោតផងជួស្រែផងកាប់ដីផងអស់តាមអំពូលបាត់រួចខ្លាញ់ក៏ជាតាមអំពូលបាយក៏ជាតាមអំពូលផ្លែឈើក៏តាមអំពូលចេកអីក៏ដោយក៏ពេកតាមអំពូលផ្លែឈើខ្លះអត់បន្លាយខ្លះក៏ជាតាមអំពូលផ្លែភិកចិនអត់មានប៉ុន្តែមួយចំនួនទុអាចដែរមកហើយអាយ៉ាអ៊ូនឹងយើងត្រូវដឹងទៀតអាយ៉ាអ៊ូនេះបើយើងញ៉ាំអាយ៉ាអ៊ូវាមាន2យ៉ាង3យ៉ាងនៅសម្បត្តិនៅសម្បត្តិសម្បូរគ្រប់យ៉ាងមានអាស្ត្រូប៊េរីមានអា low fat មានអាអីមានអា probiotic ទៀតជួយពង្រឹងនឹងទៀតច្រើនមែនតើប៉ុន្តែបងប្អូនត្រូវយល់ថាអាណាដែលកំសិលមានខ្លាញ់ច្រើនពេកបើយើងស្គមមិនអីទេតែបើយើងថត់លើសកំឡោហើយយើងកុំក្បាលពោះយើងបង្វាស់ទៅនារីគឺថាលើសពី80សង់ទីម៉ែត្រហើយត្រូវបន្ថយរបស់ដែលសម្បូរខ្លាញ់តលយល់ចាំខ្ញុំទៅរៀនថាមើលលើប្រអប់ដែលបងប្អូនមកសុខស្បាយខ្ញុំចំណាយពេលយូរខ្ញុំចង់ទៅយល់បងប្អូនទៅយល់មកមុនបន្តិចអ្វីចាំគុណភាពស្អីទៅគុណភាពវាមានស្រុកនេះវាហៅ OSL OSR ដែលពលីបងប្អូនហើយ
វាប្រាប់យើងទៀតក្នុងនឹងដូចថាយកខ្លាញ់ត្រីចុះមាន EPA ប្រមាណ DHA ប្រមាណយើងមិនចេញអាណាថោកចេះពេញទេណាវាមិនមែនគុណភាពទៀតអាហ្នឹងហើយយ៉ាអួរនឹងទៀតយើងមើលទៀតតើវាមាន provide ទេតើវាខ្លាញ់តិចឬច្រើនអាហ្នឹងប្រយ័ត្នមែនតើហ្នឹងគោមានខ្លាញ់គោវាចឹងមិនក្មេងខ្លះវាទាស់នឹងខ្លាញ់គោចេះចេញរបស់អីគេឲ្យលិខិតត្រកូលដែលមានជាតិខ្លាញ់គោនេះគេឲ្យញ៉ាំវាតែមាន calcium ដូចទឹកស្វាយក៏វាដាក់ calciumណាទឹកស្អីស្អីហ្នឹងណាឬក៏ទឹកដោះគោហ្នឹងវាយកខ្លាញ់ចេញមកវាយកខ្លាញ់មកអាឡិចថូសិនចេញមកបាទម្ល៉េះហើយកុំកម៉ាហ្នឹងអត់ធ្វើទុកពោះអត់រួចហើយតៅហ៊ូយើងទៀតតៅហ៊ូខ្លះវាមានជាតិកាល់ស្យូមចេញស៊ីសងសណ្តែកមួយណាដែលគេយកមកប្រើនេះខ្ញុំនិយាយឲ្យខ្លីទៅចុះណាក្រុមតៅហ៊ូហ្នឹងខ្ញុំមិនយល់វាមានមីលីក្រាមវាអីមិនយល់នាំវិញឆ្ងាយគាត់ដឹងថាតៅហ៊ូខ្លះយើងមើលលើប្រអប់វាហ្នឹងណាអាទិញទៅទិញតៅហ៊ូវាមានអាស៊ីសងសណ្តែកម៉ាក់ណាឬមិនធ្វើតៅហ៊ូឯងវាដឹងថាអាណានបានមីលីក្រាមជាតិកាល់ស្យូមនៅនឹងមកជួនឯងគេបន្ថែមឲ្យយកថា45ពីអង់គ្លេសហៅ45វាបញ្ចូលឲ្យយើងមកអាហ្នឹងក៏ល្អដែរក៏ល្អដែរស៊ីសងយើងញ៉ាំមួយណាបងប្អូនណាអាហ្នឹងចាប់ត្រឹមចិចារឿងគ្រឿងរបស់ដែលយើងញ៉ាំរាល់ថ្ងៃឲ្យខ្លីណាបន្តែបងប្អូនរៀនលើប្រអប់មើលទៅឃើញវាប្រាប់យើងមកកាល់ស្យូមបានមកមួយទៀតរបស់ដែលយើងមកពីខាពីសាច់ទៅវិញជាតិប្រូតេអ៊ីនមកពីសាច់មានកាល់ស្យូមនៅនឹងខ្ញុំនឹងជម្រាបបងប្អូនញឹកញាប់តដែលដែរអំពីរឿងពងមាន់ទៅចុះអានេះគឺជាពងមកពីសាច់មាន់ពងមាន់ពងទានឹងវាមានកាល់ស្យូមច្រើនណាស់ចាំបងខ្ញុំចេះនិយាយលេខពងមាន់មួយបើប៉ះសិនជាមានមេជូតក្នុងនោះវាអាចកាត់មាន់មួយបើកាត់មាន់មួយវាត្រូវតែមានសារជាតិច្រើនណាស់ដើម្បីបង្កើតកូនមាន់មួយម្ល៉េះកាល់ស្យូមប្រកបជាត្រូវមានមិនអញ្ចឹងចាំមាន់យើងដូចញ៉ាំមាន់អឺមើលថាពងទាកូនឬក៏មាន់កូនក្នុងនឹងយើងគេថាវានៅទូចនៅឡើយយើងគេថាឆ្អឹងនៅទុននៅឡើយយើងញ៉ាំចាញ់វាថាអានឹងមួយបាទនឹងមួយពងមាន់មានឆ្អឹងខ្ញុំនិយាយកាត់កាត់ទៅបងប្អូនណាទី2បងប្អូនដែលត្រីខកំប៉ុងយ៉ាងពីអើគឺថាតាមពិតត្រីខកំប៉ុងហ្នឹងបងប្អូនបើកមកតាមពិតវាចំហុយមិនដាក់ជាតិសារធាតុអ្វីទៅវាធ្វើឆ្អឹងទុនបាទតាមពិតកាល់ស្យូមច្រើននៅក្នុងនឹងឆ្អឹងត្រីហ្នឹងឯងបើបងប្អូនចេះខដូចទៅសុខយើងថាខត្រីអីមិនភ្លេចបារាយតែជីតមីខ្ញុំមកពុកមីខ្ញុំជួយចិត្តញ៉ាំអាត្រីម្យ៉ាងឆ្អឹងច្រើនអាហ្នឹងប៉ុន្តែគាត់ដល់គាត់ចំភុយគាត់ដាក់ស្អីគាត់នេះយូរទៅនេះឆ្អឹងទុនឯងឬក៏យើងខដាក់អំពៅដាក់ស្លឹកអំពៅអីត្រីស្អីខ្ញុំភ្លេចតែត្រីអីបងបងអូនជួយដាក់ខ្ញុំផងខ្ញុំភ្លេចតែត្រីហ្នឹងត្រីឆ្អឹងឆ្ងាញ់ខឆ្អឹងតែដល់នេះក៏ឆ្អឹងទុនមកយើងញ៉ាំទាំងឆ្អឹងមិនហើយវាទៅជាយើងមានកាល់ស្យូមហើយខ្ញុំចេះនិយាយលេងមុននិយាយរំលឹកទៀតចុះកាល់ស្យូមពីដើមនៅស្រុកយើងយើងនិយាយត្រីច្វាទៅចុះឥឡូវមានត្រីច្វាវាលក់ស្ងួតស្ងួតប៉ុន្តែមកពីប្រទេសម៉ាឡេសម្បូរវាអាម៉ាឡេឥណ្ឌូនេស៊ីវាមានបាយម្យ៉ាងណាមានពងមាន់មានអីផងមានសណ្តែកដីអីមានអាត្រីច្វាឲ្យយើងវាលីងណាជាមួយប្រទេសណាបងប្អូនអាត្រីច្វាក្នុងនេះសេះឆ្អឹងយើងញ៉ាំត្រីច្វាត្រីឆ្លូញអាំងទៅស្រួយស្រួយយើងពួយឲ្យទាំងឆ្អឹងនេះណាត្រីនេះក៏អញ្ចឹងទាំងឆ្អឹងកុំបោះចោលឆ្អឹងបងប្អូនអានឹងជាកាល់ស្យូមរបស់យើងមាន់យើងដែរអាំងទៅស្រួយស្រួយគេថាបើយើងស្ងោស្ផុយបន្តិចគឺយើងវាសក់វាចាំងវាផុយផុយអាក្បាលចាំងវាមិនសូវស្រួលតាពីវាផុយលុយលេបតើអានេះក៏កាល់ស្យូមដែរហើយអាជើងមាន់នេះអា chicken feet នេះយើងទៅញ៉ាំឆាញ៉ាំអីយើងញ៉ាំហ្មងទៅអាក្បាលគាត់វាមានអាជាតិខ្លាំងខ្ចីផងអាចាំងនេះផងកាលណាវាពួកខ្លះគេបំពងខ្លាញ់ទៅតស្រួយណាដល់ថាគេដល់នេះគេស្ងោទៅវិញណាគេផាក់លុយទៅវិញទៅចាញ់ផុយមកអានេះក៏ម្យ៉ាងដែរបើហាក់ចាញ់អាជើងមាន់ហ្នឹងបើយើងមកងាស់យូរទីទៅវាខ្លាញ់វាចាញ់អស់ទៅអាជាតិស្បែកមាន់ហ្នឹងណាដែលវាអត់សូវមានខ្លាញ់ដូចស្បែកនឹងសាច់ទេអាហ្នឹងគឺថាជួយស្បែកយើងទៀត collagen អា
នេះខ្ញុំសុំសួរបងប្អូនដល់វាទៅទិញចាញ់មាត់ចេញមាត់អស់ហ្នឹងក៏អត់មានគេលក់ងាយលីអានឹងមួយដែរបាទអញ្ចឹងត្រីខកំប៉ុងក្តីអាសាឌីនហ្នឹងមួយអាចដែរបងប្អូនទៅទិញអាគេត្រីខកំប៉ុងសែលមិនអាសែលមិនអញ្ចឹងដែរតាមពិតបើមកឆ្អឹងមាននៅក្នុងហ្នឹងដល់ទៅវាផុយបងប្អូនញ៉ាំអាហ្នឹងណាគឺថាមានចាញ់ក្នុងនឹងសាកាល់ស្យូមទៀតក្នុងសាច់វាមានកាល់ស្យូមខ្លះតែអាចឆ្អឹងវាគេដាក់មកដើម្បីឲ្យយើងឲ្យវាផុយដែរអាហ្នឹងក៏ជាកាល់ស្យូមដែរនៅក្នុងហ្នឹងដែរណាត្រីខកំប៉ុងមួយអាត្រីមួយហើយត្រីដែរសម្បូរខ្លាំងច្រើនអាអូមេហ្គា3បងប្អូនអាហ្នឹងក៏ល្អម្យ៉ាងដែរអាហ្នឹងក៏សម្បូរដែរសម្បូរឆ្អឹងដែរណាឧទាហរណ៍តែកាល់ស្យូមតាមត្រីដែលខ្លាំងច្រើនណាសុកយើងមិនត្រីណាគេដល់មានត្រីឆ្ដោត្រីស្អីស្អីត្រីច្រើនណាតែយើងស្លោមជូរស្លោអីត្រីប្រាត្រីអីណាមើលអានេះសម្បូរតាមខ្ញុំស្មានណាព្រោះប្រទេសនេះគេមើលតែត្រីសាលមែនត្រីស្អីស្អីដែលសម្បូរខ្លាំងនេះគេតែមានប៉ូតាស្យូមម៉ាញ៉េស្យូមហើយមានកាល់ស្យូមទៀតហាក់ជូណាក៏ទៀតតែក៏មានកាល់ស្យូមដែរនៅជូណាណាហើយត្រីមួយនេះខេតហ្វីសយើងចូលចិត្តតែមកយើងនិយាយស្រួលអាពួកខេតហ្វីសត្រីអត់មានសកាណាបើយើងនិយាយទៅមកនេះត្រីដែងត្រីច្រៅអមេត្រីច្រៅត្រីមិនត្រីមិនត្រីប្រាត្រីណាអានោះត្រីអស់ហ្នឹងសម្បូរជាតិកាល់ស្យូមដែរតើចំពោះវាណាមានកាល់ស្យូមវាច្រើនត្រីអាត្រីអត់សកាហ្នឹងគេដូចនឹងនេះគេមានអាត្រីមួយទៀតខ្ញុំភ្លេចទៅមើលមិននិយាយខុសចង់រំដឹកឃើញចេញចង់ភ្លេចមកអាត្រីហ្នឹងអាត្រីអស់ហ្នឹងគឺថាភ្លេចចេញថាកាល់ស្យូមដូចក្នុងប្រមាណក្រាមវាមានក្រុមភីលិតវាមានដល់225មីលីក្រាមហ្នឹងនៅអាត្រីអស់ហ្នឹងណាបាទហ្នឹងនិយាយពីចប់ត្រីនេះសិនប៉ុណ្្នឹងសោះបើបងប្អូនមើលលើប្រអប់ឬក៏ដូ Google Search ទេណាបងប្អូនណាហើយលើកាល់ស្យូមនៅកន្លែងណាខ្លះទៀតនៅកន្លែងខ្ញុំចង់និយាយជំរាបបងប្អូនពីបន្លែទៅចោះសិនបន្លែខ្លះមានកាល់ស្យូមក្នុងនេះបងប្អូនមិនចាប់អារម្មណ៍ទេខ្ញុំជឿថាតកូនយើងមានខ្ញុំជឿប៉ុន្តែខ្ញុំមិនដែរបានស្រាវជ្រាវជាមួយថ្ងៃនេះស្រាវជ្រាវមើលតែបើបងប្អូនដែលធ្លាប់ញ៉ាំគេហៅនៅស្រុកនេះវាដូចយើងអាខាវខិតណាមកវាសំភាររួយរួយហើយរឹងតែខែលណាអានឹងសម្បូរកាល់ស្យូមដែរក្នុង100មីលីក្រាមវាមានដល់77មីលីក្រាមកាល់ស្យូមដូចតាមចាំណាកាល់ស្យូមនឹងសម្បូរកាល់ស្យូមណាខែលហ្នឹងអូណាមែនអាខែលខ្ញុំច្រឡំទេអាខែលនឹងមានប្រហែលជា132ឯងមិនមែនទេក្នុង100ក្រាមក្នុង100ក្រាមវាមាន132មីលីក្រាមតែអាស្ពីនីចក៏សម្បូរកាល់ស្យូមដែរបងប្អូនណាស្ពីនីចជាងខ្មែរយើងមិនដឹងមានមែននៅនេះស្ពីនេះក្នុង100ក្រាមវាមានប្រហែលជា136មីលីក្រាមដែរហើយតែ lady finger ខ្ញុំនិយាយច្រឡំ lady finger ហ្នឹងគឺថាយើងហៅដូចយើងខ្មែរយើងហៅអីគេយើងហៅថាពោតប្រាំងហ៎នៅនេះហៅអូក្រាអីតាមមិនមែន lady finger ហ្នឹងថាពោតប្រាំងណាតាប៉ុណ្្នឹងតាប៉ុណ្្នឹងមានកាល់ស្យូមក្នុង100ក្រាមវាមានកាល់ស្យូម77មីលីក្រាមដែរបងប្អូនណាបាទហើយនឹង parsley អាផាសលីសុខវៃគឺមានអាផាសលីនោះចិនចូលចិត្តដាក់នេះណាលើម្ហូបអាហ្នឹងអាហ្នឹងក៏សម្បូរកាល់ស្យូមដែរប៉ុន្តែមិនច្រើនណាស់100ក្រាមមានតែប្រហែលជា43មីលីក្រាមទេហើយមួយទៀតនិយាយចំខ្ញុំចូលចិត្តនិយាយថាឲ្យតែអីស្រឹកខៀវទៅចុះឲ្យតែស្រឹកខៀវប្រកបជំនាញកាល់ស្យូមឲ្យតែស្រឹកខៀវណាដូចខាត់ណាដូចប្រូកូលីឬយ៉ាងស្អីទៀតណាដល់បីណាស្ដែងយើងអីណាស្ដែងត្រឿងស្ដែងអីហ្នឹងខ្ញុំថាជឿរមៀនមកអានេះខ្ញុំនិយាយជាទូទៅព្រោះមាននេះវាអត់ទីសិក្សាតែប្រព័ន្ធរបស់ប្រទេសវាណាដែល green bean មានសម្បូរតលូងឈឿយតលូងផ្អែមឈឿយក៏សម្បូរដែរនៅក្នុង100ក្រាមមាន30មីលីក្រាមដែរហ្នឹងអា broccoli វាមានច្រើនក្នុង100ក្រាមវាមានដល់ទៅដូចមានដល់ទៅ100មិនទេ100ក្រាមនេះមានដល់118មីលីក្រាម
gram អា broccoli ដែលមានជ្រើហាបងប្អូនដែរញ៉ាំអាក្រាប់ beetroot ដែរ beetroot ក៏សម្បូរដែរអាហ្នឹងក៏មាន calcium ជ្រើដែរអាបាក់ឆួយយើងគេហៅបាក់ឆួយឆួយណាបងប្អូនខ្មែរយើងបន្តសឹកយើងទៅសឹកចឹងដែរអាស្ពៃមួយយ៉ាងដែលដើមវាសសអាតួស្លឹកវាខៀវប៉ុន្តែអាតួដើមអាធាងវាធំហើយសសណាណាឬក៏អាណាបាក់ឆួយហ្នឹងសម្បូរជាតិ calcium បងប្អូនហើយមួយអាស្លឹករួយរួយតែចិនយកជួយចិនឆាណាហើយឆ្អល់សុបចាប់ឆាយអីណាអានឹងក៏សម្បូរដែរបងប្អូនអាបាក់ឆួយនឹងសម្បូរ calcium ខ្ញុំចាំអានឹងដូចមានច្រើនហ្មងណាបាទនឹងមានច្រើនហ្មង calcium ហ្នឹងហើយមួយទៀតណានេះប្រទេសនេះមិនងាយមកអត់យល់ថាធ្វើនេះអាស្អីណាបាញ់ឯកុំអានឹងខាត់ត្រឹមនឹងចុះនោះហើយយើងតែគួរតែញ៉ាំអស់នឹងវាសម្បូរជាតិ calcium អានឹងយើងមិនបាច់ទៅទិញស្អីណាណាណីឯងបើថានេះយើងខ្វះណាបើសុំយើងមានត្រីឆ្លូនត្រីចង្វាត្រីមិនត្រឹមប៉ុណ្្នឹងខ្ញុំភ្លេចកាល់ក្តាមយើងហ្នឹងយើងទៅជាប់យើងទៅចាប់ក្តាមក្តាមបើយើងស្ងោវាប្របាក់ញ៉ាំបន្តិចបើយើងអាំងវាវិញណាស្រួយស្រួយហ្មងតពីហើយទាំងអស់ហ្មងដូចខ្ញុំថាសម្លេចពពុខ្ញុំលេងឲ្យមកឆ្អែតមកឆ្អែតហ្នឹងប្របាក់ជើងមកវាទឹកអាស៊ីតទៅក្រពះវាអត់គ្រប់គ្រាន់វាអត់រំលាយអស់ចេញមកសំបកមកខ្លះមកវិញណាអាហ្នឹងកាល់ស្យូមគឺនៅក្តាមនៅកពឹសនៅបកាយើងបន្តគីបាប៊ឺគ្យូស្រួយស្រួយតែនៃនឹងសំបកនោះណាបងប្អូនបំពងបកាទៀតកាន់តែឆ្ងាញ់វាស្រួយស្រួយណាណាអានោះគឺឆ្ងាញ់យ៉ាងសិតវាកាល់ស្យូមនៅក្នុងហ្នឹងហើយមិនបាច់ជម្រាបអីទៀតសំបកឲ្យទៅសេះជាជាតិឆ្អឹងណាបងប្អូនណាហ្នឹងដែរឥឡូវខ្ញុំចង់ជម្រាបមួយទៀតអំពីផ្លែឈើទៅវិញណាផ្លែឈើគឺថាភាកច្រើនដូចយ៉ាងផ្លែអីខ្លះបងយល់ផ្លែក្រូចយើងសំបកបងប្អូនផ្លែក្រូចយើងសំបកកាល់ស្យូមផ្លែក្រូចយើងតែប្រភេទយើងក៏មានផ្លែបាទគេហៅ KV ក៏មានពាក្យអ្នកផ្លែត្បែកខ្ញុំភ្លេចអាផ្លែត្បែកនេះខ្ញុំមើលចៃដន្យមើលឃើញមានផ្លែត្បែកមានកាល់ស្យូមដែរណាក្នុង100ក្រាមវាមាន34មីលីក្រាមនៃផ្លែត្បែកផ្លែ KV ស្រុកនេះផ្លែផែស្រុកនេះផ្លែក្រូចប្រសាទយើងសម្បូរបងប្អូនណាហើយនឹងផ្លែ tangerine នោះដែរអាដូចអាដូចយើងផ្លែក្រូចខ្វិចហ្នឹងអានោះគាត់វាធំជាក្រូចខ្វិចអានោះក៏សម្បូរកាល់ស្យូមដែរបងប្អូនហើយមួយទៀតផ្លែ blackberry យើងអត់មាននៅស្រុកយើង apricot ក៏អត់មាននៅស្រុកនេះវាមានណាតែយើងនៅវាមានណាផ្លែល្ហុង complete ផ្លែល្ហុងក៏សម្បូរ calcium ដែរបងប្អូនផ្លែល្ហុងប៉ាប៉ាយ៉ាយើងក្នុង100វាមានតែ20មីលីក្រាមតែវាមកគ្រាន់បាយជាងអត់ដែរផ្លែល្ហុងណាបងប្អូនហើយបាត់ជើងស្រួលទៀតហើយជួយមានវីតាមីន A វិញទៀតហើយអាផ្លែម្នាស់យើងក៏សម្បូរដែរបងប្អូនផ្លែម្នាស់ក៏មានហើយផ្លែ passion fruit សម្រាប់យើងមានណាផ្លែ passion fruit ណាវាគ្រាប់ឈ្កត់ទឹកគ្រាប់ឯប្រក្លឹមវាឆ្ងាញ់អានឹងក៏មានយ៉ាងដែរបងប្អូននោះនិយាយទៅបងប្អូនផ្លែជឿដែរបងប្អូនអត់មានណានឹងបាទហើយចង់ដឹងទៀតថាតើយើងគួរញ៉ាំកាល់ស្យូមអីហើយតបហើយអស់ហើយអីហើយខ្ញុំបែបចាប់កាល់ស្យូមនេះគេចូលវ៉ៃតាមីន D របស់យូពេកបងប្អូនណាណាឥឡូវខ្ញុំចូលពីរឿងកាល់ស្យូមនឹងហើយអូមួយទៀតខ្ញុំចង់ពង្រឹកនឹងព្រឹកឃើញអ្នកគេកលៀនចង់ខូចឬកលៀនខូចណាគឺគេប្រើអ្វីគេប្រើកាល់ស្យូមណាបងប្អូនហើយខ្ញុំភ្លេចគ្រប់ធនជាតិខ្ញុំរំលឹកមិនឃើញគ្រប់ធនជាតិនឹងដាប់យើងនេះសម្ដែងដីកខបស្វាយចន្ទីអីណាអស់ហ្នឹងហើយឬក៏ល្ងអីមានមានកាល់ស្យូមដែរបងប្អូនហើយបាយយើងតាពិតក្នុងបាយយើងមានកាល់ស្យូមបងប្អូនឬក៏នំប៉័ងឬក៏អាផាស្តាដែលអ៊ីតាលីវាធ្វើណាហ្នឹងដូចយ៉ាងគេហៅបានសុងអីនោះវាធ្វើដូចយ៉ាងអាហ្នឹងមានកាល់ស្យូមដែរបងប្អូនប៉ុន្តែយើងកុំឲ្យញ៉ាំច្រើនហួសហេតុ
ពូចាំហេតុវាល្អដែរមិនដូចស្អីចេះក្តីវាតែតាមដែលលទ្ធភាពយើងញ៉ាំបានមានបញ្ជាក់ថាយើងញ៉ាំមិនគាត់យើងញ៉ាំមកគាត់ទៅបានកុំច្រើនពេកកាល់ស្យូមច្រើនពេកវាអាចប៉ះពាល់ដល់សាច់ដុំយើងដល់តម្រងនោមទៅយើងដែរពោះអានឹងវាជួយតែតែយើងញ៉ាំច្រើនពេកយើងដឹងតែយើងច្រើនពេកវាមានរោគសញ្ញាអត់ល្អក្តៀនចង់ក្អួតណាធ្វើឲ្យស្រកឡូអស់កម្លាំងខ្លាំងអីអានឹងមិនកម្រហ៎ប៉ុន្តែយើងញ៉ាំច្រើនពេកទេច្រើនពេកមិនដឹងបានគ្រាប់ខ្ញុំមិនដឹងដែរប៉ុន្តែគាត់ថាច្រើនហូបហែតឯងមិនអាចណាអានឹងមិនវល់កម្រណាស់ញ៉ាំច្រើនណាបងប្អូនតែកាល់ស្យូមនឹងទៀតគឺថាវាជួយមួយទៀតខ្ញុំរងនិយាយមិញចង់ភ្លេចបានមិញកាល់ស្យូមកាល់ស្យូមអូជួយចេះខ្ញុំភ្លេចជួយដែរកាល់ស្យូមជួយគឺថាដូចខ្ញុំជំរាបយ៉ាងបើប្រសិនជាយើងមានរោគទេមានរោគបញ្ញាក្រៅអារោគរបស់ខ្ញុំអាកូនកដៅនេះវាយោចោលអីចឹងណាអានេះគឺបងប្អូនត្រូវវិជ្ជាមន្តជានេះមុននឹងញ៉ាំកាល់ស្យូមទី2បងប្អូនលាងឈាមទៅតែជាវិជ្ជាមន្តឯកទេសជានេះណាបងប្អូនហើយក៏បងប្អូនដែលមានរោគកាសាកូយដូសសាកូយដូសហ្នឹងហើយខ្ញុំមិនដឹងនេះដែរហើយខ្លះគេសួរថាញ៉ាំកាល់ស្យូមពេលណាល្អកាល់ស្យូមជួនអីបើយើងញ៉ាំជាមួយថ្នាំយើងវាប៉ះពាល់នេះថាវាសូបយកថ្នាំយើងខ្លះព្រោះវាជួយស្រូបដូចយើងណែលីកលៀនយើងណាដាក់ខូចលៀនគេញ៉ាំដើម្បីយកសូបអាជាតិផូស្វេតពីខ្លួនយើងដើម្បីកុំឲ្យវាច្រើនពេកវាពុលណាតែម្ល៉េះខ្ញុំជួយចិត្តចឹងបើយើងញ៉ាំថ្នាំច្រើនមុខយើងឃ្លៀនពីគេដែរបើយើងអត់ញ៉ាំអីទេកុំព្រួយព្រលឹមឡើងបើយើងញ៉ាំថ្នាំអ្វីផ្សេងផ្សេងទៀតយើងកុំតន់ញ៉ាំយើងញ៉ាំថ្នាំយើងធម្មតាសិនមួយម៉ោងក្រោយបាយហើយឬក៏ញ៉ាំថ្នាំហើយសូមយើងញ៉ាំកាល់ស្យូមធម្មតាកន្លះម៉ោងទៅមួយម៉ោងជាតិថ្នាំជាតិម្ហូបហើយយើងជ្រាបចូលខ្លួនយើងអស់ដល់យើងកាល់ស្យូមទៅពោះទៅទីទៅវាអត់ប៉ះពាល់អីទេវាអត់ស្រូបជាតិថ្នាំរបស់យើងបើយើងលើឈាមឬស្អីស្អីអញ្ចឹងបានតែងតែក្នុងលើថ្នាំយើងជន់អីអសតកាលនេះបិទផ្លាកឲ្យយើងថាយើងតមបើថាយើងញ៉ាំស្អីគឺតមកាល់ស្យូមដូចថ្នាំខ្លះណាគឺឃើញនៅលើហ្នឹងហ៎បាទហើយអសតកាលនេះគេប្រាប់យើងថាគេត្រូវតមនេះតមនោះហ៎ណាហ្នឹងអានោះគេប្រាប់យើងបាទហើយមួយទៀតបើយើងជួលថាយើងចង់ញ៉ាំពេលល្ងាចទៅវិញបើយើងអត់មានពេលទេតតកាយនោះពេលល្ងាចក៏បានដែរបងប្អូនពេលល្ងាចតែពោះតទេពេលល្ងាចតែមិនមុនបាយមួយម៉ោងអីក៏បានដែរណាព្រឹក2ម៉ោងទៅចុះក៏បានដែរមិនម៉េចយើងញ៉ាំទឹកឲ្យច្រើនតកាល់ស្យូមក៏ញ៉ាំកាល់ស្យូមញ៉ាំទឹកឲ្យច្រើនតិចតបាទកុំអីណាមកកុំអីតែចោលពោះចោលអីបងប្អូនខ្ញុំបញ្ចប់កាល់ស្យូមប៉ុណ្្នឹងចឹងចុះកាល់ស្យូមមានមកវិញប្រភពច្រើនណាស់ឆ្អឹងមន់ចឹងជ្រូកចឹងអីណាបាទ